បាទថ្ងៃនេះបងខ្ញុំគាត់មានបង្កងតែ2គ្រាប់ទេបាទហើយស្ទូចបានត្រីឆ្ពង់ដល់ទៅ2ដូចគ្នាដែរហើយថតវីដេអូបានល្អមែនទែនដែលមានទម្ងន់ដល់ទៅជាង7គីឡូឯណោះអូអូអូមកដល់នេះហ្នឹងបាទខ្ញុំបាទកឹមភាសូមគោរពជម្រាបសួរបងប្អូនទាំងអស់គ្នាសាជាថ្មីបន្តទៀតណាសម្រាប់វីដេអូមួយនេះខ្ញុំចង់ឲ្យបងប្អូនទស្សនាវីដេអូពេញបាទគឺជាវីដេអូសំឡេងស៊ីនដែលបងប្រុសរបស់ខ្ញុំបាទគាត់បានស្ទូចបង្កង2អ្នកកូនគាត់នៅថ្ងៃនេះបាទដែលមានបង្កងត្រឹមតែ2តែប៉ុណ្ណោះទេបាទគាត់ទិញអស់10,000រៀលបាទហើយបានយកទៅស្ទូចត្រីឆ្ពង់នេះបាទបានដល់ទៅ2ដូចគ្នាដែរបាទជាថ្ងៃសំណាងរបស់គាត់ហើយខ្ញុំចង់ឲ្យបងប្អូនទស្សនាវីដេអូស៊ីនខ្ញុំមិនបញ្ចូលសំឡេងទេគឺចាប់អំពីបន្តិចនេះទៀតទៅរហូតដល់ចប់ដែលជាសំឡេងរបស់ប្រជាពលរដ្ឋនៅតំបន់នោះមានកំណើតនៅស្រុកនោះតែម្ដងថតអូអីចូលមើលផ្ទះទៅមើលអីហើយណាគេដាក់មួងដាក់អាវឯនោះពេញហ្នឹងមួងខ្ញុំដែរអត់បានសាអត់យកមកដាច់អស់ហ្នឹងតែបានតម្រៀនហ្នឹងអត់ហ្នឹងដូចគេដាក់ខ្លួនលួងទៅនេះមកមកពីណាគេចោលមកនៅអត់មកទៀតបានតែអត់ទៅមិនមានអីបងណាមកតិចនេះគេទៅទៅយករอได้អត់ដឹងរត់ដាក់ទីចាប់ឡើងអូយ៉ាណាគាត់ទៅផ្ទះហ្នឹងបងអត់បានហេតុទេដល់ទីវាទៀតដែរបាទណាគេទៅហ្នឹងនេះកាមុខនឹងលឹកទៀតយ៉ាឯងហ្នឹងទៅនេះខ្ញុំដល់ដល់ភុកនេះឯងក្លុំដូចគាត់ថាអញ្ចឹងអត់ទេក្លុំគេទេអត់ចង់ងាប់ដកហើមដល់ថប់ថប់មកជាងមកវិញមកដាច់ដែរវាអត់ដាច់ចេញតាមមាត់ទេចេញតាមមាត់ហ្នឹងអាយូពេកតែទៀតអត់ប្រាក់អត់ប្រាក់អត់នេះយូចាក់ដាច់ចុះតែខ្ញុំមកទៀតហើយប៉ះប៉ះតែហ្នឹងយូចាក់ខ្សែទៀតអ៊ឹមលើកមកលើកត្រីទៅនៅលើកអានោះដាក់ទីកោចាប់ខាងមុខវិញយូអត់ទៅតាមណាស់ទៅត្រីទៀតមែនមកមកត្រីនោះអូខ្ញុំចុះហូរហើយបើខ្ញុំចុះហូរដល់ទៅគេត្រេតរត់មកមកចាចោលថាយ
ជួយអត់ចាប់អូមកចាប់ចាប់ហើយដល់អូចាប់មកអត់ជាប់ទៀតអូតោះមិនចាប់ត្រូវវាមកត្រូវលើកដាក់ទូកណាត្រូវលួននោះអូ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 មកដល់នេះហ្នឹងអឺហូមកហាត់អូធំអឺបានដល់ឃ្លៀងលិចដល់វាបាត់ពីកៅចូលក្នុងយ៉ាវិញមុតដល់ពីផ្ទោះហើយនឹងអូហាត់បានកត្រាក់អងអត់ទេវងកាន់កាន់រ៉ាត់លៀបហើយបើរត់អរេជាប់ថ្មដល់ហើយវាដោះចេញពីថ្មវិញខត់ឲ្យយូរខត់ចិត្តមុននោះឡើងទីញោមបានពងពីយ៉ាងខាងលើនោះមុតមកណាគេមុតនេះដែរអត់ទេដែលឡងអូអាដាច់បងហុកមែនហ្នឹងនេះមុតបងហុកអាមុខមកអាចកៃទៅលើនោះខ្ញុំមកពីជំហៀងនេះមកពីលើឡាយជាឡោះមកផ្លែទៅអីអូខ្ញុំខំយកសារលើយកទៀតយកមានមួយនោះឯងយកយកមកពីលើមកលេខដើមមានហើយមកលេខដើមមកបាទអាប៉ាប៉ាប៉ាហូបណាតែទឹកជាអញអត់ជាអស់មួយក្រាបដែរមិញហូបឲ្យបាត់មកពាន់នេះមានបាត់នេះអត់បានទេអាយនៅពាន់ឡងណាបងចង់ឡើងនឹងទៅអីចង់ណាយកឲ្យប្រាប់ពាន់ណាទៅអត់ខ្ញុំណាស់ទៅហឺអត់បានទៀតបានទេដាច់អីនេះមកនេះទីណាអូនបិទសិនបងទីឡៃចាយូរតែបានបងទីដាច់ថ្មីដាច់ចាស់ហ្នឹងគ្រាទីនោះអត់ទេដាច់ថ្មីដល់ឈាមហ្នឹងដាច់ថ្មីដល់ចាស់តែថ្មីឈាមដល់ឈាមឡើយអត់ទេក៏អួតហ្នឹងអត់ទេនិយាយមិនដាក់ទៅរត់ដែរបណ្ដែជាប់អាវាមកពីលើហ្នឹងមកងុយខ្ញុំអត់លឺរត់អីហ៎រត់មកមែនទូចឹងហ៎តែអូនទៅឡែកផ្លាស់មកមុខមកមុខអុយទៅលូជាងរ៉ែនៅគេអូនបានកត្រាក់អងសងថាអត់រួចហើយតាមើលទីរួចផ្លែគេមែនអើយអានហៅមកមកស្រាប់នោះមកណែណាបាត់ហើយយកទៀតមកគាត់ស្គាល់ស៊ីឡើយញ៉ាំនេះយកទៀតមកនេះអាអាចដឹកទៅណាអូអានេះចាក់ពីផ្ទះទៀតហើយបងប៉ាតែមិនអត់ខ្លួនទៅហើយ
គាត់ប្រៃបាត់ហើយស៊ីដូចយើងដូនខ្លួនដល់ពេលស្រាមកលេងឡើងមកលើអូត្រាក់មិនខំហ៎ក៏ត្រាក់យើងខ្លួនដែរណាអូយើងដាក់ឌូយើងហ៎ឌូនេះតាមមើលអាធុំរត់បាត់ទៅណាអូម៉ាក់ស៊ីទៅវិញមានតែរ៉ាត់តែគ្នាអញ្ចឹងអាចណាអោយមិនទេអាចណាទេមិញហឹមឡើងឡើងមើលតែនំលួចដៃព្រះបាទហឹមលួចទៀតអានលោកអាធុំមួយទៀតដាក់ខាងដូចនេះចង់ឡើងខ្ញុំចង់ពុកចៅមកលុបលុបហ្នឹងម៉ាំងលឺមកតាមដៃរហូតនៅដងមួយទៀតដងមួយទៀតទៅទៀតលុបណាលុបម៉េចបាត់ដៃទៀតអាលុបចេកអាចទៀតវិញចឹងអញទៀតអាអមចុះតោះតាណាណៃចុះមកចិត្តណាចាំមកមកទៅតកចុះមើលទូអត់តើលើទូណាចឹងទៅលេខទូហ្នឹងមកចឹងណ៎ណ៎ណ៎មកចឹងក៏ចឹងមកប៉ែមកចឹងម៉ាធំនឹងស៊ីរបស់គេតោះឲ្យមូលលោកហាត់តើមកទៅនោមហឺមកណាតាមកបាត់ឲ្យឡើងទៅលឿនថតចាំមិនអូននេះមិនក៏មកឃើញទៅថតបាត់ឡើងលើថ្មហើយថតព្រួយតែផ្លាក់ទៅអត់ដល់ហ្នឹង
បងតាហើយដៃត្រង់ទីបាទបងទិញតតែបងឲ្យមើលចឹងតោះយ៉ាណាយោណាយោចៃទៅហោះណានមិញជាណាលោកមិញបងក៏លោកបាយអើដល់ពេលលើកបឈរបាយយើងកាន់ដៃយើងកាន់ដៃជាប់ដៃយើងណាឈឹមត្រៃឃើញទេអស់កំទេចៃតែចង់ដល់ហៀយកខ្សែមួយហៀមកយកខ្សែមួយចង់ចង់ផ្លែចង់លោមកវិញស៊ីចង់ហូបទៅឆ្ពង់អត់នេះទិញអត់នេះមានមួយទៅ7គីឡូបាទបាទយ៉ាស៊ីស្ទូតមួយបានចឹងតែឆ្ពង់នៅរស់ហៀបាទចាំបាន5គីឡូ8ហ៎បាទបាទ30000អីហ្នឹងនៅរស់ម៉ងលើកទឹកក៏រស់ស៊ីស្ទូតមិន15បោះចាំ3គីឡូ8បាទបាទយ៉ាបាទ100000ខ្ញុំដឹងអស់700000 4000បាទដល់ទីគាត់4000ហ្នឹងអត់ចង់ហ៊ានសួរទេបើតាមុនហៀក៏អត់យកដែរអត់ទេខ្ញុំខំខ្ញុំយកអត់ទេបងទៅខ្ញុំយកអត់ទេយកបានសំខាន់រោឡើងចឹងអូ4លោកយកបងបងណាហូបបងបងលងតោះចាំបើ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 អត់អីយើងតោងចឹងដែរយើងមិនបាច់ចាំនេះក៏បានដែរយើងដាក់តាលីដាក់លីយើងចឹងក្នុងឡានក៏អត់អីទេចាដល់ពេលមកដល់ផ្ទះរត់មើលហើយ20000បាត់មកចុះញ៉ែមុនអងយើងទៅកងចឹងដែរបានកងទៀតអ៊ំបាច់ទៅលក់ឯណានេះលក់នឹងអ៊ំអស់ហើយចាហ្នឹងអត់គាត់មកអង្គសានហៀអរគុណចាបងទៅសានធំដល់ខ្ញុំបាត់តែគេនេះបាទបងទៅសុខបងសិនទៅខ្ញុំយកធំមកធំទៅទៅអីចឹងជីងនេះអាចដាប់ហ្មងខ្ញុំបាទកំភៀសូមឲ្យបងប្អូនមេត្តាជួយចុច follow page របស់បងប្រុសខ្ញុំម្នាក់មួយផងដែលមានឈ្មោះថា page ចៅដិលតាមកោះ